សូមស្វាគមន៍មកកាន់វីដេអូស្ដីអំពីការបង្កាត់ពូជត្រីកាបសពាក់កណ្ដាលសិប្បនិម្មិតត្រីកាបសគឺជាប្រភេទត្រីទឹកសាបមួយប្រភេទដែលមានវត្តមានជាច្រើននៅជុំវិញពិភពលោកនិងជាត្រីមួយប្រភេទដែលមានលទ្ធភាពខ្ពស់នៅក្នុងការបន្តពូជហើយនៅក្នុងវីដេអូនេះយើងនឹងបង្ហាញលោកអ្នកអំពីវិធីសាស្ត្រនៅក្នុងការបង្កាត់ពូជត្រីកាបសពាក់កណ្ដាលសិប្បនិម្មិតដំបូងយើងត្រូវធ្វើការជ្រើសរើសមេពូជដែលមានសុខភាពល្អនិងមិនមានស្នាមរបួសផ្សេងៗដោយត្រីញីមានពោះប៉ោងធំល្អនិងសភាពទន់ហើយត្រីឈ្មោលមានស្ពាំច្រើននិងខាប់ល្អក្រោយពីធ្វើការជ្រើសរើសមេពូជរួចហើយត្រូវដឹកជញ្ជូនត្រីទាំងអស់នោះទៅកន្លែងបង្កាត់ភ្ញាស់ជាប្រញាប់និងប្រយ័ត្នបំផុតជៀសវាងធ្វើឲ្យត្រី stress ក្រោយពីជញ្ជូនត្រីមេពូជមកដល់រោងបង្កាត់ភ្ញាស់និងរៀបចំទុកដាក់រួចហើយយើងត្រូវរៀបចំសម្ភារៈមួយចំនួនដូចជាអរម៉ូនសេរ៉ាំងម្ជុលកូនកន្សែងជញ្ជីងនិងទឹកសេរ៉ូមប្រៃជាដើមបន្ទាប់ពីថ្លឹងទម្ងន់ត្រីញីនិងត្រីឈ្មោលដើម្បីកណនាបរិមាណថ្នាំរួចហើយយើងត្រូវលាយថ្នាំទាំងនោះជាមួយទឹកសេរ៉ូមប្រៃទៅតាមបរិមាណសមស្របនឹងទម្ងន់របស់ត្រីដែលត្រូវបង្កាត់ចំពោះបច្ចេកទេសក្នុងការចាក់អរម៉ូនគួរចាក់ត្រង់គល់នៃព្រួយទ្រូងរបស់ត្រីជាទូទៅក្រោយពេលចាក់អរម៉ូនរួចហើយត្រូវលែងត្រីញីនិងត្រីឈ្មោលចូលគ្នាក្នុងអត្រាត្រីញី1ក្បាលនិងត្រីឈ្មោល2ក្បាលហើយសម្រាប់ការចាក់អរម៉ូននេះដែរក៏បីធ្វើឡើងនៅពេលល្ងាចព្រោះមានអាកាសធាតុត្រជាក់និងជាពេលដ៏សមស្របសម្រាប់ការជំរុះពងរបស់ត្រីនឹងធ្វើការជំរុះពងនៅក្នុងរយៈពេលពី6ទៅ7ម៉ោងហើយពងទាំងនោះនឹងចាប់ផ្ដើមញាស់នៅក្នុងរយៈពេលពី8ទៅ10ម៉ោងកូនត្រីទើបញាស់នឹងអស់អាហារបម្រុងក្នុងរយៈពេល24ម៉ោងបន្ទាប់ពីកូនត្រីអស់អាហារបម្រុងយើងក៏បីប្រើប្រាស់ពងមាន់ឬពងទាសង្ងោឲ្យឆ្អិនយកតែពងក្រហមទៅកិនឲ្យម៉ត់លាយជាមួយទឹករួចទៅបាចឲ្យកូនត្រីស៊ីក្នុងរយៈពេល2ទៅ3ថ្ងៃនោះយើងអាចលែងកូនត្រីទាំងនោះទៅបន្តថែទាំក្នុងស្រះបានហើយ